បាទសូមស្វាគមន៍មកកាន់ Channel TechWithVisal បាទថ្ងៃនេះខ្ញុំបាទវិសាលនឹងបង្ហាញអ្នកនរគ្នានៅវីដេអូថ្មីមួយទៀតហើយតកតងជាមួយនឹងរបៀបក្នុងការ backup ទៅលើ website របស់យើងដែលខ្ញុំប្រើប្រាស់ទៅលើ Blogspot ហើយអ្នកនរគ្នាបើសិនជាអត់យល់តកតងមួយ Blogspot ឬក៏ធ្លាប់ប្រើជាមួយ Blogspot ទេអ្នកនរគ្នាអាច comment នៅខាងក្រោមខ្ញុំនឹងធ្វើវីដេអូបន្ថែមទៅលើចំណល់ដែលអ្នកនរគ្នាមានទាំងហ្នឹងណាអូខេអញ្ចឹងកុំឲ្យខាតពេលយូរយើងទៅមើលរបៀបក្នុងការ backup ទាំងអស់គ្នាបាទโอเคអញ្ចឹងនេះគឺជា website របស់ខ្ញុំដែលខ្ញុំទើបតែធ្វើហើយតតងជាមួយនឹងការលក់ online បាទអញ្ចឹងយើងអាចចូលទៅមើល view blog របស់គ្នាអូខេអញ្ចឹងនេះគឺជា website ទំព័រ website របស់ខ្ញុំបាទដែលខ្ញុំធ្វើហើយហើយហើយខ្ញុំចង់ធ្វើការ backup ពីទុកនៅក្នុងករណីដែលវាអាចនឹងបាត់បង់ឬក៏ domain ឬក៏ hosting របស់យើងមានបញ្ហាអីចឹងណាយ៉ាអញ្ចឹងគឺជាដំណោះស្រាយមួយដែលយើងធ្វើការ backup ទុកមុនបាទនៅក្នុង file computer របស់យើងអញ្ចឹងនៅពេលដែលមានបញ្ហាយើងគ្រាន់តែធ្វើការ import file backup យើងទៅគឺជាការស្រេចហើយអញ្ចឹងបាទនេះគឺជា website ហើយអ្នកនរឲ្យអាចចូលទៅ order ចូលទៅអីអញ្ចឹងណាបាទអញ្ចឹងគឺវាមើលទៅរៀងស្អាតគ្រាន់បើដែរ website មួយនេះបាទហើយវាមានទាំងអត្ថបទតកតងជាមួយនឹងសុខភាពមានអីអញ្ចឹងណានេះតកតងជាមួយនឹង tip អីផ្សេងផ្សេងហ្នឹងទៅបាទអញ្ចឹងឃើញថាវា website នេះវាគ្រាន់បើដែរហើយបើសិនជាអ្នកនរគ្នាបាទចាប់អារម្មណ៍ចង់បាន website មួយនេះអាច comment នៅខាងក្រោមឬក៏ chat មកខ្ញុំផ្ទាល់អញ្ចឹងណាអូខេអូខេអញ្ចឹងកុំឲ្យខាតពេលយូរបាទយើងអាចចូលទៅកាន់របៀបក្នុងការ backup ទាំងអស់គ្នាបាទជំហានទី1យើងគ្រាន់តែចូលទៅកាន់ setting បាទហើយយើងអូសចុះក្រោមមកបាទអូសចុះក្រោមរហូតតទៅយើងឃើញពាក្យថាបាទពាក្យថានេះ backup content បាទយើងចុចពាក្យ backup content នេះបានន័យថាយើង backup ទៅលើ post ទៅលើ page ទៅលើ comment អញ្ចឹងណាជាងយើងធ្វើការ download មកបាទអូខេអញ្ចឹងគឺវាមានជា file xml បាទនេះគឺ xml អញ្ចឹងបាទនេះគឺបានន័យថាយើងបាន backup ទៅលើ post ទៅលើ page ទៅលើអីចឹងទៅអូខេអញ្ចឹងដើម្បីបង្ការមួយទៀតតកតងជាមួយ team បាទ team នេះគឺតកតងជាមួយនឹង template ហ្នឹងណាបាទជាងយើងត្រូវការ download មួយដែរបាទតែយើងគ្រាន់ copy ណាបាទចូល edit html បាទបាទក្នុងករណីនេះគឺយើងត្រូវធ្វើបែបនេះដើម្បីការពារបាទយើងចុច control a មកបាទ select all ណាហើយយើងធ្វើការ copy បាទចាំមក flat បាទ control a ហើយ control c មកណាបាទយើង copy ហើយយើងចូលទៅកាន់ notepad មួយបាទយើងគ្រាន់តែ paste វាមកបាទ paste ហ្នឹងគឺ paste ទៅលើ code ដែលយើង copy ហ្នឹងណាបាទហើយយើងធ្វើការ sell បាទធ្វើការ sell មកអូខេអញ្ចឹងខ្ញុំយកវាមកដាក់ថាអូខេវាញ៉ាំ template បាទខ្ញុំបាយអញ្ចឹងណាហើយខ្ញុំជិះ sell បាទអញ្ចឹងជាការស្រាច់ហើយបានន័យថាយើងមានទាំង template យើងមានទាំង backup ទៅលើ content បាទអញ្ចឹងបាទវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយបើសិនជាអ្នកអរគ្នាមានចម្ងល់អីផ្សេងផ្សេងអ្នកនរអាច comment នៅខាងក្រោមខ្ញុំនឹងធ្វើការឆ្លើយតបអ្នកទៅអ្នកនរគ្នាហើយខ្ញុំធ្វើវីដេអូបង្ហាញតទៀតបាទអញ្ចឹងបើអ្នកនរគ្នាថ្មីកុំភ្លេចជួយ subscribe ទៅកាន់ channel របស់ខ្ញុំម្នាក់មួយទៅបាទក៏ដូចជាកម្លាំងចិត្តក្នុងការឲ្យខ្ញុំធ្វើវីដេអូបន្តទៀតអញ្ចឹងណាបាទអូខេវីដេអូនោះគឺមានប៉ុណ្្នឹងទេហើយសូមអរគុណបាទសូមជម្រាបលា